ខែម Top Tech។ សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នានេះគឺជាគន្លឹះដ៏ខ្លីមួយរបស់ Kham Top Tech ដើម្បីបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការដូរ password គឺលេខសម្ងាត់របស់ email Gmail ដែលជារបស់ក្រុមហ៊ុន Google។ បាទនេះគឺ Gmail អ្នកទាំងអស់គ្នាចូលមកហើយទៅ sign in ចូលដើម្បីទៅដូរ password។ បន្ទាប់មកទៀតនៅពេលដែលចូលមកដល់ email Gmail របស់ខ្លួនហើយអ្នកទាំងអស់គ្នាក៏លេខទៅត្រង់កន្លែងរូប profile របស់ខ្លួននៅខាងលើជាងខាងស្ដាំហើយ click យកវាមកបន្ទាប់មកអ្នកទាំងអស់គ្នា click យកពាក្យថា account មានពណ៌ខៀវបន្ទាប់មកទៀតអ្នកទាំងអស់គ្នាអូសចុះក្រោមនៅត្រង់កន្លែងនេះវាដាក់ថា sign in មាន password។ បាទបន្ទាប់មក click យកត្រង់កន្លែង password នេះ។បន្ទាប់មកទៀតដល់ទីនេះគឺទីនេះវាឲ្យអ្នកទាំងអស់គ្នាបញ្ចូល password ដែលអ្នកទាំងអស់គ្នាកំពុងតែមាននាពេលបច្ចុប្បន្ននេះ។បាទសូមបញ្ចូលខ្ញុំបញ្ចូល password។ បន្ទាប់មកទៀតវាឲ្យអ្នកទាំងអស់គ្នាបង្កើត password ថ្មីដែលអ្នកទាំងអស់គ្នាចង់ដូរទៅនឹងបាទឥឡូវដាក់ថ្មីទៅបន្ទាប់មកទៀតនៅខាងក្រោមបំផុតគឺប្រអប់ទី3នេះវាឲ្យដាក់ password ដែលអ្នកទាំងអស់គ្នាចង់ប្ដូរទៅជាថ្មីនឹងម្ដងទៀត។បន្ទាប់មកទៀត click យក change password ប្រអប់ពណ៌ខៀវបន្ទាប់មកទៀតវានឹងលេចចេញប្រអប់មួយនេះដើម្បីឲ្យអ្នកទាំងអស់គ្នាបញ្ជាក់បើសិនជាអ្នកទាំងអស់គ្នាមានអ៊ីមែលចំនួនច្រើនបាទអញ្ចឹងអ៊ីមែលមួយណាដែលអ្នកទាំងអស់គ្នាបានផ្លាស់ប្ដូរ password នឹងដើម្បីបញ្ជាក់តាមពិតយើងចូលមកកាន់អ៊ីមែលមួយនឹងហើយអញ្ចឹងយើង click យកវាម្ដងទៀតដើម្បីបញ្ជាក់នេះ Cam Top Tech Smartphone បន្ទាប់មក OK។ បាទអញ្ចឹងមានន័យថាយើងបានផ្លាស់ប្ដូរលេខសម្ងាត់គឺ password email Gmail បានរួចរាល់ទៅហើយចង់ដឹងសាកមើលអ្នកទាំងអស់គ្នាត្រូវ sign out សិន។បាទនៅពេលដែល sign out ចេញបានអ្នកទាំងអស់គ្នាត្រូវសាកចូលទៅសារជាថ្មីម្ដងទៀតហើយវាយ password ថ្មីដែលអ្នកទាំងអស់គ្នាបានបង្កើតអម្បាញ់មិញខ្ញុំចូលខាង Top Tech ដដែលនេះគឺ password ចាស់ហើយមើលទៅអញ្ចឹងដូរចេញបាទការដូរចេញនេះគឺខ្ញុំដាក់ password ដែលបានផ្លាស់ប្ដូរអម្បាញ់មិញ click យក sign in។ បាទយើងចូលទៅដល់ account ថ្មីដែលយើងបានផ្លាស់ប្ដូរ password ហើយ Google ក៏បានផ្ញើសារមករំលឹកយើងផងដែរថា Google account password change។ បាទនៅទីនេះបាទវាគ្រាន់តែរៀបរាប់ប្រាប់យើងថា password របស់យើងបានផ្លាស់ប្ដូរទៅហើយអញ្ចឹងនេះគឺជាគន្លឹះដ៏ខ្លីមួយសម្រាប់អ្នកទាំងអស់គ្នាណាដែលប្រើប្រាស់ account Gmail ហើយចង់ផ្លាស់ប្ដូរ password។ សូមអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលតាមដានវីដេអូខ្លីៗស្ដីពីគន្លឹះល្អៗពី Kham Top Tech។